ថ្ងៃនេះប្រេងបានបបួលមិត្តរបស់គេមកលេងនៅវាលស្រែដ៏ខៀវស្រងាត់មកដល់វាលស្រែហើយស្រស់ស្រាយដែរទេថ្ងៃនេះចិត្តដល់ពេលប្រជាកសិករយើងប្រមូលផលហើយមើលចុះទស្សនភាពវាលស្រែលានសន្ធឹងដាច់កន្ទុយភ្នែកតែម្ដងហើយកលេចមើលទៅខាងណាក៏ឃើញស្រូវទុំឡើងព្រាបបាទដល់មើលតាមសម្បាយចុះសម្លាញ់តោះគ្នាយើងនាំគ្នាទៅអង្គុយលេងនៅខ្ទមត្រង់នោះទេល្អល្អតោះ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 អេនោះសត្វតែទិញមងទេតាមិនក៏មានទិញមងនៅតាមវាលស្រែអញ្ចឹងកសិករយកទិញមងមកដាក់នៅតាមវាលស្រែបែបនេះគឺដើម្បីដេញចាប់ដេញសត្វផ្សេងៗកុំឲ្យមកចឹកស៊ីបំផ្លាញផលដំណាំរបស់ពួកគាត់អូការប៉ិនចឹងសោះពួកឯងមើលទិញមងមួយនោះចុះដល់ពេលស្លៀកពាក់ខោអាវឲ្យពិតជាដូចមនុស្សខ្លាំងណាស់គ្នាសម្លឹងមើលពីចម្ងាយស្មានថាជាមនុស្សទេតាដល់ពេលមកចិត្តទើបដឹងថាជាទិញមងសោះត្រូវហើយទិញមងពិតជាដូចមនុស្សមែនមកពីហេតុអ្វីពួកឯងដឹងទេព្រោះអ្វីទៅប្រុសថាទិញមងមានអ្នកតាកាន់អើយថាម៉េចថាម៉េចឯងនិយាយនេះជាការប៉ັດដែរទេប៉ັດប្រកាសហើយខ្ញុំមិនបានកុហកទេពួកឯងមិនតន់ដឹងទេថាទិញមងកាច់សាហាវយ៉ាងណាបើពួកឯងហ៊ានតែនៅចិត្តវានឹងចាប់ពួកឯងទៅនៅជាមួយវាមិនខានឡើយអើយគួរឲ្យខ្លាចខ្លាំងណាស់មកទេឯងកុហកទៅដឹងខ្ញុំដូចជាមិនធ្លាប់ឮរឿងនេះសោះណែព្រីងឯងមិនជឿទេក៏ហីទៅរឿងនេះជីតារបស់ខ្ញុំគាត់បាននិទានប្រាប់ខ្ញុំយូរហើយតាំងពីខ្ញុំនៅតូចក្រូចឆ្មាមកម្ល៉េះបើប៉ិតដូចមកតែនិយាយមែនខ្ញុំថាពួកយើងមិនគួរនៅក្បែរទីងមងទេនៅម្ដុំនេះមានទីងមងច្រើនណាស់ខ្ញុំថាពួកយើងប្រញាប់នាំគ្នាទៅផ្ទះវិញទៅល្អពួកយើងត្រឡប់ទៅផ្ទះវិញទៅតតតតតពួកគេក៏នាំគ្នាដើរចេញពីវាលស្រែធ្វើដំណើរត្រឡប់ទៅផ្ទះវិញដើរមកដល់ប្រឡាយទឹកស្រាប់តែឈប់ភ្លាមស្វាយឈប់ភ្លាមយើងជីទិញមងឯងមិនអាចទៅណាបានទេហាអត់ទេទិញមងកុំធ្វើបាបខ្ញុំកុំធ្វើស្អីខ្ញុំណាខ្ញុំខ្លាចហើយខ្ញុំខ្លាចហើយឈប់ភ្លាមឯងកុំរត់យើងចង់យកឯងទៅនៅជាមួយយើងអត់ទេអត់ទេនៅមិនបានទេទៅហើយទៅហើយទៅហើយដោយភ័យខ្លាំងពេកស្វាយក៏រត់ធ្លាក់ប្រឡាយទឹកផ្លោះជើងមួយរំពេអូអូអូយអូយអូអូយជួយផងជួយខ្ញុំផងស្វាយអាយយ៉ាងមិនហើយនឹងសម្លាញ់អូយគ្នាយ៉ាងជួយគ្រែស្វាយឡើងមកស្វាយក្រោកឡើងមកសម្លាញ់ក្រោកខ្លាំថ្នមជិតជិតអូអូយជួយរបស់ខ្ញុំឈឺខ្លាំងណាស់អូយទីងមងទីងមងមកពីណាចេះសោកមើលតែមនុស្សជាអ្នកណាឲ្យប្រកាសទៅខ្ញុំចង់ដឹងដល់ហើយរំពេចនោះប្រេងក៏ស្ទុះទៅចិត្តទិញមងហើយទិញចំបើងចេញក៏ឃើញមកទេនៅពីក្រោយមកទេគូជាឯងទៅឬមកទេលបល់យោអើយប៉ិតមែនហើយគឺខ្ញុំយ៉ាងម៉េចដែរពួកឯងភ្ញាក់ផ្អើលខ្លាំងណាស់មែនទេនេះមកទេឯងលេងឈួតស្អីហ្នឹងនៅសុកសុកមកបន្លំធ្វើជាទិញមងដាក់បន្លាច់គេឯងបែបនេះឯងឃើញទេស្វាយធ្លាក់បន្លាច់ទឹកក្រិចជើងហើយមែនហើយឯងពិតជាគ្មានដឹងអីមែនព្រោះតែចង់សប្បាយខ្លួនឯងមកនាំទុកដល់អ្នកដទៃស្វាយឯងយ៉ាងម៉េចទៅឲ្យសម្លាញ់ឲ្យខ្ញុំសុំទោសផងណាខ្ញុំគ្មានចេតនាចង់ឲ្យកើតរឿងបែបនេះទេមកទេឯងឈប់ធ្វើបែបនេះទៀតទៅមុនពេលពួកយើងឈប់រាប់អានឯងខ្ញុំមិនចូលចិត្តទង្វើដែលឯងធ្វើនៅថ្ងៃនេះទេ
តោះគ្នាយើងមកជួយគ្រឿស្វាយទៅផ្ទះទៅស្វាយឯងត្រមបន្តិចទៅណាតោះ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 ស្វាយក្រោកខ្លំខ្លំជិតជិតប្រយ័ត្នផងណាស្វាយឲ្យខ្ញុំសុំតោះខ្ញុំដឹងខុសហើយសម្លាញ់កុំព្រោះតែសេចក្តីសុខខ្លួនឯងត្រូវនាំទុកដល់អ្នកដទៃសុំទម្លាប់និយាយពាក្យប៉ិតកុំនិយាយដើម្បីបំភ័យបន្លាចគេធ្វើឲ្យគេកាត់ទោសសុំរងចាំទស្សនាវគ្គបន្តព្រោះតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចាន